ប្អូនប្តីប្រពន្ធដែលសំណាងជាងគេដឹកដៃគ្នាមកនៅពេញរយៈពេលតែ3 4ថ្ងៃទេមានលៀបចូលធំធំតែម្ដងចាបងប្អូនចង់ដឹងទេថាលៀបអីគេបោះជាមួយ Boost Strong តាមមកកំប៉ុងនេះត្រូវរង្វាន់ឡានចាំ Mazda ខ្លាញ់គោទំនើបជិត30000ដុល្លារចាជំរាបសួរបងអូប្តីប្រពន្ធស្អាតស្អាតម៉េះបង បាទបង បានដែរអី ខ្ញុំ25បង 25ចុះប្រពន្ធអាយុ ខ្ញុំ18ចា 18 ចា អូហើយស្អាតស្អាតទាំងពីរមានកូននៅ នៅបងនៅ ហើយកាលមួយឆ្នាំហី ការទៅបាន2ខែជាង ទៅបាន2ខែអូតំកាបាន2ខែដឹកដៃគ្នាមកនៅមួយបងថ្លៃបានតែ3 4ថ្ងៃ បាទ ត្រូវរង្វាន់ធំ បាទបងបាទ ហើយមានញាក់ភ្នែកអត់មុនហ្នឹងមានញាក់ភ្នែកញាក់ឆាមអីអត់ពេលនៅស្រុកឡើងមកពេញទេ ដូចអត់ញាក់ផងបងតែតឡើងម្ដងពេញហ្នឹងមុនមួយថ្ងៃ ចា រៀងឲ្យហែតិចដែរ ឲ្យហេតុអូប្តីប្រពន្ធសំណាងឲ្យសំណាងយ៉ាងនេះការបានតែ2ខែចានៅឯស្រុកកំណើតស្រុកដល់ណាវិញ នៅកំពង់ចាមបងខេត្តកំពង់ចាម ខេត្តកំពង់ចាមគាត់តែដឹកដៃគ្នាមកនៅពេញភ្លាមបានតែ3 4ថ្ងៃអូយសំណាងឲ្យសំណាងមិនពុកម៉ែបងប្អូនអើយចាកោះជាមួយ Boost Strong តែមកកំប៉ុងទេត្រូវរង្វាន់ខ្លាញ់គោឡានទំនើប Mazda ចាឡើងពណ៌ក្រហមឆ្អិនឆ្អៅតែម្ដងហើយតែមានសង្ឃឹមថាខ្លួនឯងបានរង្វាន់ធំចឹងទេ អឺដូចអត់ដែរមានសង្ឃឹមបង អត់ដែរមានសង្ឃឹ បាទបាទ មទេចុះបងអូនស្រីមុនហ្នឹងមានមានមានញាក់ភ្នែកអីអត់គួរអូនមួយ អត់ទេបងអត់ញាក់ចាញាក់ភ្នែក ពេលហ្នឹងដែរកោះជាមួយ Boost Strong ត្រូវរង្វាន់ដូចជាកំប៉ុងលុយ10រៀល20រៀលដែរត្រូវទេ តែត្រូវតែមួយរៀលពីរ តែ រៀលចា ត្រូវរៀល2រៀលបង ជំរុនជំរុនចិត្តយើងរើសជាមួយ Boost Strong មួយស្រង់មកពីឆ្ងាញ់ហ៎បង ឆ្ងាញ់មក រសជាតិរៀងដិតតែខ្ញុំចូលចិត្តរសជាតិហ្នឹង រសជាតិ បាទ ចា ដល់ពេលយើងធ្វើការហត់ទៅយើងដាក់កំប៉ុង ចា ដល់ពេលដែលគាត់ហ្នឹងអ្នកណាអ្នកគ្រូ ខ្ញុំបងខ្ញុំ ហើយចុះបាននៅ ខ្ញុំអត់ អត់ផងគាត់នៅកន្លែងធ្វើការទេខ្ញុំទៅធ្វើការមួយបងថ្លៃប អូ ង គាត់ទៅមកមកហ្នឹងចូលធ្វើការមុន បាទបាទ តែអូនតមានការងារទេ ឥឡូវមានតែការងារជូនមានជូនអត់ ជូនអត់ជូ បាទបាទ នមានចាអូគាត់ថាការងារទីទៅនៅបានពី3ថ្ងៃទេមានការងារធ្វើហើយអូយហើយសំណាងនេះមានបានប្រាប់ម៉ាក់ប៉ារៀបធំយ៉ាងហ្នឹងនេះ ប្រាប់បងប្រាប់ ប្រាប់ឲ្យគាត់អូហ៎ អូបងអូនៅស្រុកដើរវិញភូមិ ពេលឥឡូវគេដឹកឡានយកមកឲ្យរំភើបហ៎ រំភើបបងរំភើប ហើយហើយរាល់ថ្ងៃពេលធ្វើដំណើរតាមផ្លូវអីអញ្ចឹងជិះអី អឺជិះតមួយបងថ្លៃបង អូអត់មានម៉ូតូខ្លួនឯងទេ នៅបង អូចាអត់មានម៉ូតូខ្លួនឯងទេឥឡូវនេះមានឡានទំនើបជិះនេះអូ បាទ ឥឡូវទៅរៀនបាក់បតសិនទៅណាអូយក្មេងៗទាំងពីរចាគ្រាន់ថាចាប់ដៃគ្នាចឹងមិនថាគូយើងគូលៀបស្រឡាញ់គ្នាដល់ចាស់គ្រាន់តែការភ្លាមចាឈ្នះរង្វាន់ឡានហ្មងណា បាទ ចាហើយអ្នកស្រុកភូមិគេមានដឹងដំណឹងថាយើងត្រូវលៀបធំហ៎ ដឹងបងដឹង ដឹងហើយអូ បាទបាទអូគ្នាផ្អើលពេញភូមិហ្មង អើវិញភូមិហ្មង បាទ ចា ទៅភូមិនៅនោះក៏ផ្អើលនៅនេះក៏គេដឹងគ្រប់គ្នាបាទបាទ ហើយម៉ាក់ប៉ជាមួយយើងមកទទួល នេះម៉ាក់ខ្ញុំបង អូម៉ាក់អស់អូយម៉ាក់ខាងស្រីខាងប្រុស ម៉ាក់ខាងខ្ញុំបង ខាងខ្ញុំចុះអូនមានម៉ាក់មានមកជាមួយ មានគាត់នៅលើបង អូពុកម៉ែបងប្អូនអើយម៉ាក់ប៉ាមកសំខាងឡានឡើងថ្មីច្រាស់សំខាន់បងអូនប្រុសនិងបងអូនស្រីគាត់មានសំណាងគ្រាន់តែគាត់ជាមួយ Boost Strong តែមកកំប៉ុងទេណាត្រូវរង្វាន់ឡាន Mazda ទំនើបពណ៌ក្រហមឆ្អិនឆ្អៅតែម្ដងសម្បីខ្ញុំមកក៏រំភើបជំនួសដែរខ្ញុំអត់ដែរបានត្រូវរង្វាន់ធំចឹងទេចាហើយក្នុងឱកាសនេះមានពាក្យអីជូនពរដល់ក្រុមហ៊ុន Boost Strong ហើយជាពិសេសជូនពរដល់ fan fan ដែលគាត់គ្រប់គ្រងជាមួយ Boost Strong ឯងព្រោះបានរង្វាន់ធំទៅអូនចឹង ខ្ញុំបាទសូមថ្លែងអំណរគុណដល់ក្រុមហ៊ុនភេសជ្ជៈពូស្រង់អឺសូមឲ្យមានអតិថិជនកាន់តែច្រើនហើយសូមផ្ដាំផ្ញើដល់ fan ពូស្រង់សូមឲ្យជួយគ្រប់គ្រងភេសជ្ជៈក្រុមហ៊ុនពូស្រង់បងប្អូននឹងបានត្រូវរង្វាន់ឡានដូចខ្ញុំបាទបង ចា សូម ជម្រាបសួរបង បាទ ចាបងបងត្រូវជាបងថ្លៃរបស់បងប្រុសដែលគាត់កោះជាមួយ Boost Strong ត្រូវរង្វាន់ចា Mazda ឡានទំនើបចាជិត30000ដុល្លារមែនបង បាទបាទហ្នឹង អូ ហើយ ហើយសំណាងណាបងណាហើយគាត់មកនៅជាមួយបងប៉ុន្មានឆ្នាំប៉ុន្មានខែបង គាត់នៅតាំងពីកន្លោះមកតែឥឡូវគាត់រវល់ការគាត់មកពីស្រុករយៈពេលចិត្តមួយខែជាងគាត់ការពុនតាំងខែ4ដល់ពេលគាត់អស់ការអស់រវល់ហើយគាត់មកតែខ្ញុំនៅបាទរយៈពេលប្រហែល4 5ថ្ងៃនេះ អូគ្រាន់តែឡើងមកនៅពេញតែ4 5ថ្ងៃភ្លាមត្រូវរង្វាន់ធំត្រូវឡាន Mazda ជិត30000ពីក្រុមហ៊ុន Boost Strong បាទដោយសារតំណាងគាត់ អ្នកបានកំប៉ុងដែរ គាត់ បង គាត់ហូបតាមដានតាមកំប៉ុងហ្នឹងហើយបងប្អូនទៅធ្វើការគាត់ហូបផ្សេងខ្ញុំហូបផ្សេងអញ្ចឹងណា ហូបផ្សេងបងហូបសិន បាទតែហើយបើខ្ញុំអត់ អូដល់ពេលបងទិញមកនិយាយទៅយើងចៃដន្យណាស់ណាបងណាទិញមកកំប៉ុងម្នាក់ទៅដល់ពេលគាត់ត្រូវត្រូវរង្វាន់ឡាន បាទហ្នឹងហើយ អូហើយបងដឹងអត់ថារង្វាន់នេះធំមែនតើណាបង អត់មុនបងគាត់ដឹងបងគាត់ថាចាំដល់ផ្ទះចាំខ្ញុំស្មានតែគាត់និយាយផងគាត់ថាចាំមកផ្ទះចាំប្រាំងនឹងមួយហើយខ្ញុំថាអត់អីចាំមកផ្ទះហើយយើងធ្វើការយកអត់ដឹងគាត់និយាយលេងយ៉ាងម៉េចនោះ អូពុកម៉ែបងប្អូនអើយសំណាងម្ដងមែនគ្រាន់តែមកនៅមួយបងប្រុសតែមិនបាន5ថ្ងៃត្រូវរង្វាន់ឡានក្រុមហ៊ុនពី Boost Strong ចាគាត់មកកំប៉ុងត្រូវលៀបធំមែនតើចាឡានទំនើប Mazda ជិត30000ពណ៌ក្រហមឆ្អិនឆ្អៅតែម្ដងចាហើយបងមិនដឹងអត់ថាពីមុនមកបងអត់តន់ជាវអញ្ចឹងបងធ្លាប់ជាវហើយធ្លាប់ដឹងឮថាចេះ Boost Strong ដាក់រង្វាន់លុយឡានប្តីល្អប្រពន្ធល្អអីបង ក៏ប៉ុតខ្ញុំដឹងយូរហើយសំដែងសង្គម Facebook ឥឡូវវាទ្រំទលាគេចែកច្រើនខេត្តច្រើនតំបន់តែខ្ញុំអត់ជឿព្រោះខ្ញុំផឹកដែរខ្ញុំគ្រប់ត្រូលដែររបៀបថា អត់សូវជឿ អត់សូវជឿហើយគាត់នឹងជា idol របស់ប៊ូស្រងគាត់ទៅនៅកម្មវិធីប៊ូស្រងបណ្ដាប៊ូស្រងកម្មវិធីតន្ត្រីគាត់ទៅរហូតគាត់ថាគុំមានថ្ងៃគាត់មានសំណាងឥឡូវគាត់មានសំណាងដូចចិត្ត ចាចាចាពុកម៉ែបងប្អូនអូនថ្លៃគាត់មកនៅមួយគាត់បានតែ3ថ្ងៃ4ថ្ងៃគាត់ជាមួយ Boost Strong ត្រូវឡាន នៅផ្ទះខ្ញុំគាត់ត្រូវរង្វាន់ពិតៗខ្ញុំអ្នកទទួលហើយខ្ញុំក៏អ្នកទេឲ្យក្រុមហ៊ុនមុនជាងគេដែរ ចាចា ខ្ញុំមិនអ្នកត្រូវទេតែខ្ញុំអ្នកទេឲ្យក្រុមហ៊ុនបញ្ជាក់ព្រោះសារបងអូនគាត់វាគាត់ភ័យពេកគាត់អពេកគាត់ញាត់អាយុជើងគាត់កាន់អីវ៉ៃគាត់ជាប់ដែរនឹងខ្ញុំអ្នកបងថ្លៃខ្ញុំអឺគ្រប់ត្រូល100%ដោយសារគាត់សំ សំណាងរបស់គាត់ពិតៗហ្នឹងហើយ អើបងប្រុសបាក់ទឹកជាអត់ ជាក់បងជាក់ ជិះម៉ូតូណាស្រួលជាងណា ឡានរៀងអែមជាងបងអែមជាង សំណាងខ្លាំងមែនតើណាគ្រាន់ថាមិនឡើងមកបំពេញតែ3 4ថ្ងៃទេណាចាឡើងមកភ្លាមចាជាវជាមួយប៊ូស្ត្រងត្រូវរង្វាន់ឡានហ្មងចាឡាននេះកម្រងមកធ្វើការចាតែប្រពន្ធធ្វើការបានមុនហើយនៅប្តីដល់ពេលមានណាពុកម៉ែបងប្អូនអើយសំណាងជន់លើសំណាងតែម្ដងចាសំខាន់ណាឡាននេះពេលតែជិះតាមយកទៅស្រុកដល់បងណាស្រុកណា បាទបងបាទ ហើយគាត់ធ្វើដំណើរបានអីជិះ អឺជិះម៉ូតូមួយបងថ្លៃទៅ អូធ្វើដំណើរជិះតែម៉ូតូទេ បាទបងបាទ ម៉ូតូខ្លួនឯងទេ ខ្ចីម៉ូតូបងថ្លៃជិះទៅទៅលេងស្រុកបងគាត់ឲ្យ អូខ្ចីម៉ូតូបងថ្លៃយកទៅជិះទៅលេងស្រុកចុះបងស្រីរំភើបហ៎ រំភើបបងលើកទី1បង ចាអត់នេះ រុករចា ចា ចា តែម្ដងនេះជានេះមកទៅជា ចា ជាក់បងជាក់ បងឯណាមានសំណាងដល់អនឯងទេនេះអត់មានឡានជិះសោះចាអត់ដៃមានឡានជិះទេចាសំណាងមែនតើចាជាពិសេសរង្វាន់ប្តីល្អ888ដុល្លារបានទាំងប្តីបានទាំងប្រពន្ធសរុបទៅ1000ជាងណាចាហើយមានរង្វាន់ធំច្រើនសន្ធឹកសន្ធាប់មានម៉ូតូមានរថយន្តហើយកម្មវិធីប៊ូស្ត្រងឲ្យថ្ងៃអាទិត្យចាគឺគាត់ធ្វើកម្មវិធី3ស្ត្រីដើម្បីឈ្នះម៉ូតូអញ្ចឹងពុកម៉ែបងប្អូនកុំភ្លេចគាំទ្រជាមួយប៊ូស្ត្រងទាំងអស់គ្នាចា តិចបានសងក្រែ ចាសងការ៉េបាទសងការ៉េតែលោកពូបានកូនមកមានលៀបហ្មង បាទ ការភ្លាមមានលៀបតែម្ដងចាជាជាមួយប៊ូស្ត្រងទៅរង្វាន់ឡាន Mazda ចាកុំភ្លេចគាំទ្រជាមួយប៊ូស្ត្រងទាំងអស់គ្នាជាពិសេសចាធ្វើកម្មវិធីសាសៅរ៍អាទិត្យច្រើនតែ3ស្ត្រីឈ្នះម៉ូតូរង្វាន់ម៉ូតូចាឲ្យបងប្អូនណាដែលមានប្តីល្អគោះជាមួយប៊ូស្ត្រង888ដុល្លារប៉ុនក៏បានប្តីក៏បានសរុបទៅ1000ជាងពុកម៉ែបងប្អូនកុំភ្លេចជាវប៊ូស្ត្រងសូមអរគុណ។